ចាបងនឹងហើយសុំហៅបងទៅតងជាមួយនឹងបើបងជួបទាំងខែទាំងឆ្នាំបែបហ្នឹងចឹងបងត្រូវប្រយ័ត្នរៀងរាល់ម៉ោង3ចាម៉ោង12ព្រោះម៉ោង12ជាម៉ោងចោលការងារទីធំមួយក៏ដោយមនុស្សយើងបងប្អូនមានជាមួយនឹងលេខចោលលេខសត្រូវនៅពេលដែលយើងនិយាយអ្វីលើលេខចោលមានតែតែយើងមានបញ្ហាមានគេលួចយើងមានតែការងារវាមិនបានសម្រេចហើយវាមានបញ្ហាកើតឡើងទៀតចាបើយើងនិយាយអ្វីទៅលើលេខសត្រូវមានតែរឿងចាឬយើងដើរហៅទៅទីណាកន្លែងណាទៅលើលេខសត្រូវមានតែរឿងប្រៀបធៀបដូចយើងជាការកាន់ក្របចឹងបើសិនជាយើងក្របអឺប្រលឹងដូនតារបស់យើងមិនថាសម័យកាលសម័យកាលណាក៏ដោយយើងក្របទៅមិនចាំថាមានតម្រូវថាក្របនឹងមានសាធ្វើបាយសីយើងបងប្អូនចាំមិនបាច់ចាំមានសាធ្វើបាយសីក៏បានដែរគ្រាន់តែបងប្អូនចេះកាន់ក្របនឹងមានជាអឺតាំងចិត្តធ្វើនៅអ្វីដែលទំនៀមទំនៀមប្រពៃណីដូនចាតារបស់យើងណាចាហ្នឹងហើយព្រោះជាការពិតទៅតកតងជាមួយនឹងរឿងជំនឿនេះណាបងប្អូនបើសិនជាបងប្អូនដាក់ចិត្តនៃការជឿឲ្យបានត្រឹមត្រូវអត់សូវជាមានការបងខាតទេចាអត់សូវជាមានការបងខាតទេតែណាស់តែយើងដាក់ចិត្តនៃការជឿគឺជឿបែបស្រមើស្រមៃសម័យថាខ្លួនឯងជាព្រះនាងនេះស្រមៃថាខ្លួនឯងជាព្រះនាងនោះទាំងដែលខ្លួនឯងគឺកើតនៅក្នុងពូជពងវងត្រកូលជាមនុស្សធម្មតាតែបើត្រឹមតែការស្រមៃថាយើងជាពូជពងអង្គសត្វឯណាលុះត្រាតែយើងកើតមកជាពូជពងអង្គសត្វនោះដែរចាទើបយើងនិយាយជាការពិតមិនបាច់ស្រមៃតែបើត្រឹមតែថាជាសម្ដែងពីអតីតអ្នកណាក៏មានពូជពងជាក្សត្រដូចគ្នាណាចានឹងហើយដូច្នេះហើយខ្ញុំចង់បញ្ជាក់ថាសូមកុំរស់នៅក្នុងក្តីស្រមៃអើយងើបឡើងព្រោះបច្ចុប្បន្ននេះយើងត្រូវការនឹមកូនសិក្សាយើងត្រូវការធ្វើអ្វីបានពេញលេញចឹងតែយើងជាខ្លួនឯងផ្ទាល់នេះយើងរោបង្ក្របនៅអាហារ3ពេលមិនចង់គ្រប់គ្រាន់ផងថែមទាំងមានបំណុលទៀតដូច្នេះហើយយើងមានពេលវេលាណាទៅអង្គុយធ្វើអ្វីពិនិត្យពិណៈដល់ទៅពនាងនេះពនាងនោះរញ៉េញ៉ៃអីទៀតណាហ្នឹងហើយរំលឹកបានដឹងគុណបានអត់បញ្ហាទេព្រោះជាពលឹងដូនតារបស់យើងតែកុំឲ្យដាក់ចិត្តដាក់ទាំងកាយទៅទៀតនឹងផ្លិចមុខរបរខ្លួនឯងនឹងមានបំណុលតើអង្គុយបន់មេដាបៃតាណាជួយបានណាជួយបានទេពួកមនុស្សយើងរស់នៅគឺខ្លួនទីពឹងខ្លួនរបស់ខ្លួនឯងគ្មានអតីគ្មានព្រះមេត្តាគ្មានបារមីអង្គណាមកជួយយើងបានទេការដែលយើងគោរពបារមីមានន័យថាបារមីទាំងអស់នោះគឺជំរុញយើងឲ្យស្គាល់ផ្លូវល្អយើងប្រព្រឹត្តល្អសាងល្អតម្រង់ផ្លូវយើងឲ្យទៅរនៅគោលដៅនៅអ្វីដែលគេហៅថាភាពច្បាស់លាស់ដូចខ្ញុំអញ្ចឹងខ្ញុំកាន់គោរពព្រះអង្គស្ដេចនាគកសេមរបស់ខ្ញុំបានត្រឹមត្រូវលោកតម្រង់ខ្ញុំឲ្យទៅផ្លូវណាមួយឲ្យខ្ញុំចេះធ្វើនៅអ្វីមួយនិយាយនៅអ្វីដែលជាការពិតអត់ចេះខ្លាចរឯងជាមួយនឹងពាក្យកុហកបុកប្រាស់ឯណាខ្ញុំអត់ខ្លាចទេចាលុះតើតែមនុស្សនោះស្មោះត្រង់ដែរទើបខ្ញុំខ្លាចហើយនឹងគោរពគាត់មិនខ្លាចទេគឺគោរពមនុស្សដែលស្មោះត្រង់ជាទូទៅទាំងអស់គ្នាតែម្ដងណាចាខ្ញុំអត់ចូលខ្ញុំអត់ចូលចិត្តទៅចំណែននិន្ទាគេឬក៏ឃើញគេបែបសំដែងហើយខ្ញុំទៅផ្ដឺផ្ដងខ្ញុំអត់ទេខ្ញុំអត់ទេឬក៏ទៅបង្កើតបង្កើត account ដើម្បីជួមកសើចំមកគេឲ្យគេវិរិយក៏អត់ដែរដោយសារអីដឹងអត់ដោយសារថាអ្នកណាសាងអីទទួលលងពិតប្រកបណាចាសាងក៏ទទួលអាក្រក់សាងអត់ទទួលល្អទង្វើបាបកម្មមនុស្សមានពិតប្រកបពិតមែនចាបច្ចុប្បន្នស្ដែងស្ដែងអត់ចាំជាតិណាទេចាហ្នឹងហើយប្រៀបធៀបដូចជាមនុស្សដែលគិតចង់បានប្រយោជន៍ពីអ្នកណាម្នាក់ហើយគាត់ប្រឹងនិយាយតែពីប្រយោជន៍ល្អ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 មុខចំនួនជួញប្រែអ្វីក៏ដោយបងប្អូនទៅចាំការងារអ្វីក៏ដោយអ្នកដែលនិយាយងារបងប្អូនចំណាំមើលសិនកុំទិនអាលសហការកុំទិនអាលផ្ដោតគំនិតអ្នកមានធនធានអត់អីណាផ្ដោតគំនិតហើយដាក់ធនធានទៅបងខាតទៅបោះបងចូលតែយើងអត់ធនធានយើងទៅខ្ចីបុលគេគឺលំបាកណាស់ដូច្នេះហើយកុំទិនជឿជាក់លើសម្ដីរបស់មនុស្សត្រឹមតែនិយាយហើយអើហើយអើអត់ដឹងផ្ទៃក្នុងនៅពេលដែលយើងចូលទៅអត់ផ្ទៃក្នុងមានបញ្ហាសម្រាប់យើងមិនដោយណាចាដូច្នេះត្រឹមតែមនុស្សនិយាយពាក្យផ្អែមល្ហែមនិយាយភាសាថាអត់មានអាវេកញែកការពិតពិតប្រកបហើយយកមកឲ្យប៉ុន្តែធម្មតាការងាររស់ស៊ីអីក៏ដោយគេមិនដែលបង្ហាញពីបញ្ហាទេគេបង្ហាញត្រឹមតែដំណោះស្រាយតែប៉ុណ្ណោះដំណោះស្រាយដំណោះស្រាយដំណោះស្រាយយើងយល់លើនឹងលួងហើយនឹងគេហៅថាទាញយើងទៅហើយដូច្នេះកុំឲ្យគេទាញបានយើងត្រូវពិចារណាយើងត្រូវមានសតិអញ្ចឹងមិនថាឲ្យរៀនណាឲ្យរៀននោះមិនមែនរៀនឲ្យល្ងងរៀនឲ្យឆ្លាតរៀនឲ្យចេះរៀនឲ្យដឹងឲ្យកូនរៀនមានកូនខ្លះឲ្យតែរៀនបច្ចុប្បន្នតែរៀនខ្លះអត់មានរៀនទេបែរតែរៀនរឿងផ្សេងណាតែបើអ្នកដែលមានចំណេះដឹងពិតប្រាកដណាពាក្យថារៀននេះគឺមានចំណេះដឹងពិតប្រាកដអត់មានណាគេមកទាញយើងបានងាយងាយទេចាអត់មានតែម្ដងណាចាបើរៀនចំណេះដឹងពិតប្រាកដបានចំណេះដឹងពិតប្រាកដណាលុះត្រាតែអ្នកដែលទៅរៀនត្រឹមតែថាពាក្យថារៀនប៉ុន្តែមិនបានចូលនៅក្នុងការសិក្សាគឺពិបាកបន្តិចហើយណាបច្ចុប្បន្នមួយនេះបងប្អូនត្រូវមានការប្រុងប្រយ័ត្នឲ្យច្រើនបន្តិចការចែកម្លេចរបស់ខ្ញុំអ្វីដែលខ្ញុំចង់បានមកវិញគឺចង់មើលឃើញបងប្អូនយល់ដឹងពីជំនឿឲ្យបានត្រឹមត្រូវប្រៀបធៀបដូចការកាត់គ្រោះអញ្ចឹងការកាត់គ្រោះទៅលើថ្ងៃអន្សារបស់ខ្លួនឯងមានន័យថាឲ្យសាបសូន្យជាមួយនឹង ពួកឧបទ្រពគ្រោះខែកុសឆ្នាំក៏ចាប់ក៏ចងបានពិតប្រកបក៏ប៉ុន្តែបើសិនជាយើងមានសេចក្តីប្រមាទពេលណាក៏ជួបគ្រោះថ្នាក់ដែរចាតែបើយើងកាត់គ្រោះហើយនោះនៅពេលដែលយើងកាត់គ្រោះលើលេខអន្សារបស់យើងមានជាមួយនឹងបល័យអឺរោចរងឹបបានខ្លះខ្លះមានន័យថារោចរងឹបនៅពពួកឧបទ្រពដែលនៅតាមផ្លូវលេខយើងសត្រូវបែបម៉េចក៏ដោយក៏ជួយរោចរងឹបនៅផលរំខានទាំងអស់នោះមិនឲ្យពពួកអមនុស្សទាំងអស់នោះមកបៀតបៀនប៉ះយាយីអូសយើងចូលទៅកន្លងរថយន្តបានដែរចាតែបើសិនជាយើងមិនបានកាត់គ្រោះដោយប្រើមន្តអាគមនៃមេរងឹបទេគិនតឲ្យធុកបន់ក៏អត់បានដែរណាខ្ញុំបញ្ជាក់ឲ្យត្រឹមតែឲ្យធុកបន់ក៏អត់បានដែរតែយើងត្រូវមានបាលីមេរងាប់នៅក្នុងនោះដែរដូចខ្ញុំតែងឲ្យគុណសិស្សនិងបងប្អូនអរគ្នាគាត់សុំបាលីពីខ្ញុំទៅខ្ញុំសូត្រជាបាលីមេរងាប់សម្រាប់ខាងរណូចខ្នើតខ្ញុំសូត្រជាបាលីបង្កើតលៀបបង្កើតជ័យតាសកេសីអញ្ចឹងទៅណាចាដូច្នេះហើយការដែលយើងស្រោចទឹករោចនឹងរំដោះគ្រោះមានបាលីផ្សេងការបង្កើតលៀបជ័យមានបាលីផ្សេងការយល់ដឹងរបស់មនុស្សម្នាក់ៗសូមឲ្យមានការបែងចែកទៅនឹងខបានត្រឹមត្រូវក្នុងសម័យបច្ចុប្បន្នតាំងសតិឲ្យខ្លាំងបំផុតកុំមានមានអ្នកណាការផ្សព្វផ្សាយអ្វីដែលលឿនយើងកុំទាន់អាចជឿពិចារណាតាមដានមើលសិនណាទៅយើងទទួលបានជាមួយនឹងជាចំណេះដឹងនិងសេចក្តីសុខពិតប្រកបតកតងជាមួយនឹងបុណ្យបាបរបស់យើងដែរហើយមួយទៀតបុណ្យនិងបាបដឹងអ្នកណាបានធ្វើបុណ្យច្រើនធ្វើបុណ្យតិចធ្វើបុណ្យច្រើនឬគេហៅថាលេខសំណាងលើខ្លួនឯងឬធ្វើបុណ្យតិចមានថាលេខនៅទាស័យនិយាយទៅមានលេខជាលំដាប់លេខរៀងមានដូចគ្នាខ្ញុំតែងតែចែកម្លេចហើយណាចាហ្នឹងហើយតែកិនថាបងប្អូនដែលមិនទាន់យល់កិនថាខ្ញុំចេញមុខបញ្យល់នឹងចែកម្លេចនេះមានពេលវេលាតិចតិចទេបញ្យល់តិចតិចដើម្បីបងប្អូនបានយល់ខ្លះខ្លះស្ដាប់ហើយមិនយល់ខ្ញុំបញ្ជាក់នឹងបន្ថែមទៀតថាបើសិនជាស្ដាប់ខ្ញុំមិនយល់ comment សួរខ្ញុំបានតែបើសិនជាខ្ញុំអត់ជឿចិត្តជីចូលទេប៉ុន្តែបើការចូលមក comment បែបសើចំអកឬក៏យក account ខ្លែងខ្លែងមកសើចំអកអីហ្នឹងបើចេះចេញចែកម្លេចហើយមកតទល់មុខមួយខ្ញុំកុំត្រឹមតែការសំដែងសំដែងយកមកសើចំអកនេះខ្ញុំគ្មានអីជាអឺអស្ចារ្យជាមួយនឹងទេមានន័យថាអ្នកត្រឹមតែជាមនុស្សនៅក្នុងសរងតែប៉ុណ្ណោះខ្ញុំអត់ខ្វល់ខ្វាយទេប៉ុន្តែកិនថាបើសិនជាចេះមានចំណេះជំនាញពិតប្រាកដយើងអាចនិយាយគ្នាបានព្រោះយើងអត់មានអីទៅទេព្រោះយើងខ្មែរដូចគ្នានិយាយតទល់គ្នាមិនមែនជាពពុះព្រាតអីនិយាយមកអត់មានភាសានឹងទេណានឹងហើយ។